្រធានគណៈកម្មាធិការកីឡានិងអូឡាំពិកកូរ៉េ KSOC លោកលីឃីហឹងបានត្រូវអនុញ្ញាតឲ្យឈរឈ្មោះជាអាណត្តិទី3ដោយគណៈកម្មការ Fair Play របស់អង្គការផ្ទាល់ខ្លួនបើទោះបីជាត្រូវបានផ្អាកដោយក្រសួងកីឡាកាលពីថ្ងៃច័ន្ទពីបទប្រព្រឹត្តខុសក៏ដោយលោកលីបានធ្វើជាប្រធាន KSOC តាំងពីឆ្នាំ2016មកដែលត្រូវបានតែងតាំងជាថ្មីនៅឆ្នាំ2021នៅក្រៅច្បាប់ KSOC ប្រធានអាចឈរឈ្មោះជាអាណត្តិទី3បានលុះត្រាតែមានការយល់ព្រមពីគណៈកម្មការដែលបានផ្ដល់សិទ្ធិសម្បីតែរដ្ឋាភិបាលរបស់ប្រទេសនេះបានបង្ហាញក្នុងសប្តាហ៍នេះថាបានរកឃើញភស្តុតាងដែលភ្ជាប់លីជាមួយនឹងការអនុវត្តការជួលខុសច្បាប់ការស្នើសុំរបស់ការឧបត្ថម្ភការប្រើប្រាស់ផ្ទាល់ខ្លួនលើទំនិញដែលបានឧបត្ថម្ភនិងការខ្ជះខ្ជាយថវិកានៅក្នុងអង្គការលក្ខណៈវិនិច្ឆ័យរបស់គណៈកម្មការ Fair Play ក្នុងការកំណត់ថាតើលោកលីសមនឹងឈរឈ្មោះសម្រាប់អាណត្តិទី3រួមមានការវិនិច្ឆ័យសុចរិតភាពរបស់លោកក្នុងប្រតិបត្តិការអង្គការស្តង់ដារសិលធម៌និងការគ្រប់គ្រងហិរញ្ញវត្ថុក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់កូរ៉េខាងត្បូងនិងក្រសួងវប្បធម៌កីឡានិងទេសចរណ៍ហាក់ដូចជាមិនយល់ស្របថាលោកលីស័ក្តិសមក្នុងការដឹកនាំអង្គការនេះចំពេលមានការស៊ើបអង្កេតដែលកំពុងបន្តរដ្ឋមន្ត្រីក្រសួងវប្បធម៌កីឡានិងទេសចរណ៍លោកយូអ៊ីនឆុនជំទាស់នឹងការឈរឈ្មោះរបស់លោកលីសម្រាប់អាណត្តិទី3ជាប់គ្នាហើយដោយមានការណែនាំពីការិយាល័យលេខាធិការដ្ឋានរបស់នាយករដ្ឋមន្ត្រីក្រសួងកីឡាបានព្យួរលោកលីចំពោះការប្រព្រឹត្តខុសដែលត្រូវបានចោទប្រកាន់របស់លោកមន្ត្រីម្នាក់នៅក្នុងក្រសួងកីឡាបាននិយាយយោងតាមកាសែត Korea Times ថាប្រសិនបើយើងមិនបានព្យួរគាត់ទេនោះយើងនឹងជួយនឹងលុបបំបាត់ការប្រព្រឹត្តខុសច្បាប់របស់គាត់មានគំរូដែលយើងបានព្យួរប្រធានស្ថាប័នសាធារណៈដោយសារតែការប្រព្រឹត្តមិនសមរម្យយើងបានធ្វើការសម្រេចចិត្តនេះដោយផ្អែកលើច្បាប់លោកលីបានដាក់ពាក្យសុំដីការបស់តុលាការប្រឆាំងនឹងការព្យួរការងាររបស់ក្រសួងនៅតុលាការរដ្ឋបាលទីក្រុងសេអ៊ូលដោយសង្ឃឹមថានឹងចាត់ទុកជាមុខខាក់នៅចំណាត់ការវិន័យរបស់ក្រសួងខណៈដែលលោកក្រុងធ្វើជាតំណាងប្រទេសនៅក្នុងកិច្ចប្រជុំកំពូលកីឡាអូឡាំពិកទីក្រុងពិភពលោកនៅប្រទេសស្វីសទោះបីជាយ៉ាងណាក៏ដោយទោះត្រូវបានផ្អាកក៏ដោយក៏ក្រសួងទទូចថាការបោះឆ្នោត KSOC គឺជាបញ្ហាដាច់ដោយឡែកពីការស៊ើបអង្កេតហើយប្រសិនបើអនុគណៈកម្មការរបស់ KSOC អនុញ្ញាតលោកលីនៅតែអាចឈរឈ្មោះជាប្រធាននៅឆ្នាំក្រោយខណៈពេលដែលស្ថិតនៅក្រោមការព្យួរអូស្ត្រងឆ្ងាញ់ខ្លាំងស្វាងចេះ